បងប្អូនទាំងអស់ព្រោះថ្ងៃនេះបានមកដល់នៅភូមិទៅពាំងកវីដឹកនាំញាតិញោមមកវិផតប្រគំព្រះសង្ឃវត្តបាត់តូនហើយមកដល់កន្លែងទេសភាពកន្លែងអឺថ្មវាយហ្នឹងបងខាងថ្មនេះព្រោះនៅខាងថ្មនេះគឺកន្លែងវាយថ្មអូនៅយើងស្រុកដងហ្នឹងកន្លែងវាយថ្មហើយឃើញទេសភាពបន្តិចទៅក៏សង្ឃោះអើកន្លែងអត់មានទេមានវាស្រែវាអីទេកន្លែងនេះគឺសកម្មភាពមានតែសត្វមើលឃើញមានសត្វគោសត្វអីបងថាខ្លាញ់អ្នកក្រុងខ្លះនៅមិនកើតបងកន្លែងជុំទៅបត់អញ្ចឹងអ្នកក្រុងគាត់ទៅបានមកកំសាន្តបងនៅធ្វើស្រែមិនកើតហ្នឹងមានគោក្របីបងជីវកម្មកន្លែងនេះអីហ្នឹងបងប្រគិនបននឹងចែកបនបងប្អូនទាំងអស់គ្នាបានបនស្មើគ្នាទូបីមិនបានមកក្តីអីក្តីបងសូមអរគុណទាំងអស់គ្នាបាទបាទចឹងហើយបាទចឹងហើយ